ចាមហើយសំខាន់តហងជុំចវាពសល្អណាស់ណាបាទជាមួយនឹងមហិទ្ធិឫទ្ធិកំផែងជ័យបារមីគាត់ស្វែងដែកហើយលោកគ្រូស្វែងដែកមុនមកដែរឥឡូវយើងមើលណែ អូនខាងខាងខ្សែនេះមិនធម្មតាទេបាទខ្សែផ្លោះបាទឥឡូវយើងមើលអរគុណណាស់បងបាទអរគុណនេះឡុងបាទលមកនឹងមកហើយមកមានកាហ្វេមាននំមានអីឧបត្ថម្ភឥឡូវលោកកៅស្អាតលោកថៃមកដែរបាទនេះលោកស្រីដែរ ឥឡូវរបៀបយ៉ាងម៉េចបាទរបៀបយ៉ាងម៉េចដែរមហាវិស័យផ្លោះឯស្ដាប់ពណ៌ហ យ៉ាដកហើយមហាវិស័យបាទមិនធម្មតាទេមហាវិស័យ ជើងឯងជើងឯងមហាវិស័យជើងសាច់ជើងឯងទី8ជើងឯង អូបាទនិយាយដល់ហើយបាទគឺមហាកំសាយបានដកជាមួយមហិទ្ធិឫទ្ធិកំហែងជ័យបារមីវត្តស្លាញ់ដែរបាទមិនចាញ់ទេតែមិនទាន់ឈ្នះហើយលោកលោកថៃអីបាទគឺមិនទាន់ឈ្នះ គឺចូលមកក្នុងអគារតិចណបាទឥឡូវនេះមហាខ្សែផ្លោះនេះគាត់មិនបាច់និយាយទេបាទនៅលើទឹកលើទឹកនេះគាត់ផ្លោះរហូតបាទផ្លោះនេះផ្លោះអរគុណណាស់បងបងអ៊ីមីឡុងមិញនេះឧបត្ថម្ភមួយបងលោកគ្រូមួយខ្ញុំម្នាក់50ដុល្លារហើយនឹងកាហ្វេដាវបាទឥឡូវនេះឈ្នះទៀតហើយបងអើយមហាខ្សែផ្លោះអត់ដាច់បាត់បាទលោកដាច់បាត់ហើយទទួលបានជ័យជំនះបន្តនៅក្នុងជួរទី2 មកកមុខកមុខអើយ ហើយថ្លៃតែប្រចាំថែមទៀតនៅថ្ងៃស្អែកខ្ញុំជឿជាក់ថាចំណុចទីទាំងអស់ស្អែកមិនមានអ្នកអវត្តមានទេបាទដោយសារបងប្អូនទាំងអស់នៅបន្តចូលរួមបានន័យថាយើង